បានទេសនាថ្ងៃណា អាត្មានឹងលើកយកពីបុណ្យកឋិននោះមកសម្ដែងជូនដល់ញោមញាតិស្ដាប់ ឲ្យយល់ដឹងពីបុណ្យកឋិនហ្នឹង។ បានទេសពុស្ដាវែងឆ្ងាយប្រមាណទេ កាត់បន្តិចបន្តួចទេ។ នេះមកបុណ្យមរដូវកឋិន ទេសនាកឋិនណាក៏សម្ដែងតែពីកឋិនហ្នឹងឯង ព្រោះចង់ឲ្យញោមញាតិពុទ្ធបរិស័ទចេះដឹងពីបុណ្យកឋិននឹងឲ្យច្បាស់លាស់ កុំធ្វើអីដោយការដែលមិនចេះមិនដឹងហ្នឹង វាមិនត្រឹមត្រូវទៅតាមអវាទទូលមានព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធនឹងទេ។ ចា៎ បុណ្យកឋិននេះវាមានហេតុ ពុំមានផលច្បាស់លាស់ណាស់។ ហេតុអីទៅដែលនាំឲ្យកើតបុណ្យកឋិននឹង ត្រូវញោមដឹងពីបុណ្យកឋិននេះកើតឡើងនៅទីណាកន្លែងណា ដែលហេតុនាំឲ្យកើតបុណ្យកឋិនហ្នឹង មេត្តាអ្នកណាអ្នកបង្កើតបុណ្យកឋិន អ្នកអនុញ្ញាតណែនាំឲ្យធ្វើបុណ្យកឋិនណា អាហ្នឹងគេថាវត្ថុនិទាន រឿងដើមដែលនាំឲ្យកើតបុណ្យកឋិននោះ។ បើបាស្រ័យនេះខាងដើម សូមលើកយកវត្ថុនិទានជាពុគ្គលាធិដ្ឋានមកអធិប្បាយដោយសង្ខេបជូនញោមញាតិពុទ្ធបរិស័ទឲ្យជ្រាបថា បុណ្យកឋិនទាននឹងកើតឡើងដោយសារពួកភិក្ខុ30រូប30អង្គ លោកគង់នៅក្នុងស្រុកបាថា សម័យពុទ្ធ នៅស្រុកបាថា អដ្ឋកថាថាស្រុកបាវ៉ា។ ភិក្ខុ30រូបនឹងជាអ្នកសមាទានទុដងទាំងអស់ លោកសមាទានទុដង4។ តដងទី1 លោកប្រព្រឹត្តនៅតែក្នុងព្រៃជាប្រកដី មិនដែលនៅទីវាលវត្តអារាមអីទេ។ ធុដងទី2 លោកដើរបិណ្ឌបាតយកអាហារមកឆាន់រាល់ពេល មកហូបអាហារណាដែលកើតក្រៅរង្វង់មិត្តបាត លោកអត់ឆាន់ទេ យកមកប្រគេនធម្មតាលោកអត់ទទួលទេ នឹងទៅដងទី2។ ទៅដងទី3 លោកប្រើប្រាស់សំចៃវបបាំងសកល។ ជីវបាំងស្គលនេះ បើអធិប្បាយឲ្យវែងទៅវាខូចពេល បើឡើយមិនវែងទេ សំដែងខ្លីៗ ពាក្យថាបាំងសកលៈ ប្រែថាសម្ពុតដែលវាប្រឡាក់ដោយដីធូលីជ្រឹមតាមធុងសង្រាម ដែលអ្នកស្រុកគេក៏វែងចោល។ ពួកភិក្ខុលោកដើររើស ដើរពិចារណារើសយកសម្ពុតនឹងឯង មានតូចមានធំ មានក្រាស់មានស្ដើង យកមកដេដានជាប់គ្នាតតទៅ មានតាំងពីសម្ពុតស្នប់ដែលគេរុំសាកសពយកទៅចោលក្នុងព្រៃនឹងជាដើម ដែលវាប្រឡាក់ដោយខ្ទុះដោយឈាម សាកសពនឹងយកមកបោកគក់ទៅ យកទៅធ្វើជាជីវរប្រើប្រាស់។ នេះពាក្យថាស្ប៉ាំងសកល គឺជីវរដែលដើររើសសម្ពុតឲ្យគេក៏វែងចោល យកមកដានដេប្រើភ្ជាប់ជាពោ ឬមានក្រាស់ផងមានស្ដាប់ អត់ល្អទេណាញោមណា។ ជីវរបានស្គាល់ដល់ជីវរដែលព្រះសង្ឃប្រើសប្តាហ៍ថ្ងៃ ដែលអាត្មាប្រើគេហបតីជីវរ ជីវរអ្នកមានជ្រះថ្លាធ្វើជីវរនឹងប្រគេន តែជីវរបាំងស្គលអត់ល្អទេ។ តែជីវរបាំងស្គល ព្រះសម្មាសម្ពុទ្ធសើបំផុតចំពោះភិក្ខុដែលទ្រទ្រង់ជីវរបាំងស្គលណា។ សម័យព្រះសម្មាសម្ពុទ្ធមានព្រះមហាកាសបទេ លោកទ្រទ្រង់ជីវរបាំងសកល ដល់លោកចាស់ត្រុតត្រោមក្រំគ្រាទៅ ពេលមួយទៅថ្វាយបង្គំព្រះសម្មាសម្ពុទ្ធ ហើយព្រះអង្គតូតឃើញថាកាសបទេនឹងមានវ័យចាស់ជារាក្រំគ្រាខ្លាំងហើយ មកទ្រទ្រង់ជីវរបាំងស្គល វាធ្ងន់ណាស់ដូចភួយអញ្ចឹងណាបង យកមកដណ្ដប់អញ្ចឹង។ ព្រះអង្គមានព្រះមេត្តា ក៏ដោះយកជីវរកហបតីជីវរអំពីព្រះអង្គហ្នឹង ប្រទានទៅកាសព ទៅឲ្យកាសពលះបង់ជីវរបាំងសកលនឹងចោលទៅ ពុំមានកម្លាំងចាស់ចរិយាក្រំគ្រាឲ្យទ្រទ្រង់វិបាក។ មកសម័យ ព្រះសម្មាសម្ពុទ្ធបរមគ្រូយើងមានប្រកាសសំមួយទេដែលបានទទួលអំណោយទានចីវរអំពីព្រះសម្មាសម្ពុទ្ធប្រទានឲ្យផ្ទាល់ដោះឲ្យផ្ទាល់រួចដែរដែរនឹងជាព្រះអរហន្តមួយដែលប្លែកពីគេរួចព្រះពួកក្រុមប្រកាសសំនេះលោកធុដងអូលោកពោលពាក្យណាឃ្លាណាវគ្គណានិយាយតែពីរឿងកំចាត់កិលេសថាធវេទនិយាយតែពីរឿងកំចាត់កិលេសនឹងយ៉ាងប៉ុណ្ណឹងយោរឿងជាបបបានស្គាល់បើទី3អស់ទី4ទៅដងរបស់លោកលោកប្រើតែចីវរ3ទេសង្ឃចេស្បង់មួយចីវរមួយសង្ឃក្តីមួយគ្មានសម្ពុតងូតគ្មានចីវរឯណា2 3យកមកផ្លាស់ប្ដូរអត់តែប្រើតែប៉ុណ្ណឹងឯងនេះលោកតដងរបស់ពន្លកហ្នឹងដែលលោកសមាទានតដង4ដល់ពេលរដូវជាតិចូលវស្សាក៏ភិក្ខុ30រូបពបួលគ្នាថាយើងនឹងធ្វើដំណើរទៅថ្វាយបង្គំព្រះសម្មាសម្ពុទ្ធដែលព្រះអង្គគង់ប្រថាប់នៅវត្តចេតុពន្ធសុគន្ធកុដីស្រីមហាវិហារវត្តសុចេតុពន្ធញោមញាតបានណាដែលធ្លាប់ធម្មយាត្រាអញ្ជើញទៅបានទៅឃើញហើយវត្តចេតុពន្ធទីនឹងឯងបងដែលកើតបុណ្យកឋិនដល់ភិក្ខុទាំង30រូបនឹងលោកធ្វើដំណើរទៅវាចិត្តនៅថ្ងៃចូលវស្សាហើយផ្លូវវាឆ្ងាយផងវាលំបាកគ្មានផ្លូវចាក់កៅស៊ូរត់អីស្ងៃទេពុកមានតែផ្លូវលំឬធ្វើដំណើរតាមផ្លូវជើងកាត់ព្រៃតាមផ្លូវរទេះតាមផ្លូវអីទេវាឲ្យយឺតយូរទៅអត់បានដល់ទិសដៅទេពោទៅតែពាក់កណ្ដាលផ្លូវទៅដល់ស្រុកសាកេតហ្នឹងដល់ថ្ងៃ1រោចខែអាសាឍចាំវស្សាហ្នឹងក៏អស់ពិធីទៅទីវិញនាំគ្នាចាំវស្សានៅកន្លែងហ្នឹងឯង3ខែទៅពោដល់ចេញវស្សាហើយក៏ធ្វើដំណើរតទៅទៀតបើធ្វើដំណើរតទៅទៀតក៏ចេញវស្សាដូចឆ្នាំនេះចាំមើលខ្ញុំចេញវស្សាតែរឹងភ្លៀងបោកជោគជន់ធ្លាក់មកខ្លាំងទៅមើលដូចបច្ចុប្បន្ននេះនៅប្រជាណាចក្រកម្ពុជាយើងខេត្ត3 4ដណ្ដប់លិចលង់ពេញណាពេញណីអញ្ចឹងដល់អញ្ចឹងភិក្ខុធ្វើដំណើរទៅលុយទឹកលុយផុកឆ្លងព្រែកកាត់អូឆ្លងវាឆ្លងស្ទឹងស្បង់ជីវរទៅទឹកអស់ពោជោគគ្មានសល់ទេទន្រឹមបានដល់ទៅវត្តចេតុពន្ធហ្នឹងទៅដល់ក៏ចូលថ្វាយអង្គមព្រះសម្មាសម្ពុទ្ធចឹងឲ្យចូលថ្វាយអង្គមព្រះសម្មាសម្ពុទ្ធរួចហើយព្រះអង្គក៏តូតឃើញពួកភិក្ខុក៏ពោលពាក្យដែលគួរនឹកគួររលឹកពោលពាក្យដែលរិតិចំពោះព្រះសម្មាសម្ពុទ្ធរួចក៏អង្គុយក្នុងទីពភៈដ៏សំគួរនៃព្រះសម្មាសម្ពុទ្ធរួចហើយព្រះអង្គទ្រង់សួរព្រះភិក្ខុទាំង30រូបនោះធម្មនាភិក្ខុទាំងឡាយអនិច្ចទាំងឡាយលោកសួរបញ្ហា4ខប្រពៃណីរបស់ព្រះពុទ្ធភិក្ខុណាទៅក៏សួរតែ4មិនឯងវាមិនមែនតែព្រះពុទ្ធសមណៈគោដមយើងទេសំបីព្រះសម្មាសម្ពុទ្ធរាប់សែនរាប់លានអង្គក៏ដោយឲ្យតែពួកភិក្ខុទៅថ្វាយគុំលោកសួរ4យ៉ាង4ខដូចគ្នាសួរមួយលោកសួរថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយល្មមអត់ត្រឹមបានទេហើយទី2សួរតែមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយល្មមប្រព្រឹត្តទៅបានទេហើយទី3សួរតែមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយល្មមអត់មានការសាមគ្គីគ្នាព្រមព្រៀងគ្នាល្អទេហើយទី4សួរតែមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយកន្លែងដែលអ្នកនៅនឹងមានអាហារបិណ្ឌបាតឲ្យល្មមនឹងញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅបានទេសួរ4ខបានភិក្ខុទាំងឡាយក៏ចាប់ផ្ដើមឆ្លើយនៅសំណួរទី1ទៅបបិទ្ធព្រះដ៏មានព្រះភិក្ខខ្ញុំព្រះអង្គល្មមនឹងអត់ធន់បានចំពោះសេចក្តីទុក្ខដែលកើតឡើងក្នុងខណ្ឌ5ល្មមទៅត្រឹមបានទី2ថាយើងខ្ញុំព្រះអង្គល្មមនឹងប្រព្រឹត្តទៅបាននៅធម៌វិន័យដែលព្រះអង្គសម្ដែងទី3ថាយើងខ្ញុំគ្រប់គ្នាទាំងអស់មានការសាមគ្គីព្រមព្រៀងគ្នាល្អណាស់មិនដែលមានទំនាស់ទាស់ទែងអីគ្នាទេទី3ថាកន្លែងដែលខ្ញុំព្រះអង្គគង់នៅមានអាហារបិណ្ឌបាតល្មមនឹងញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅបាន។ ប៉ុន្តែយើងខ្ញុំនេះវាមានការលំបាកទុកយ៉ាងខ្លាំងក្នុងការធ្វើដំណើរចូលមកថ្វាយបង្គំព្រះដ៏មានពភាកហ្នឹងមកតាំងពីមុនចូលវស្សាម្លេះមកអត់ទាន់ចាំវស្សាពាក្យកណ្ដាលផ្លូវទៅចេញវស្សាហើយក៏ធ្វើដំណើរតមកទៀតកាត់វាលកាត់ទឹកកាត់ធ្លុកកាត់ត្រពាំងដងអូតែពេលដែលមានពាក្យមើលស្បង់ជាពោរបស់យើងខ្ញុំព្រះអង្គទៅទឹកឲ្យចូលទូលចឹងត្អូញត្អែបញ្ហា4ខដែលព្រះសម្មាសម្ពុទ្ធសួរថាអត់មានបញ្ហាអីទេបញ្ហាធ្វើដំណើរមកថ្វាយអង្គមបានព្រះសម្មាសម្ពុទ្ធលោកពិចារណាទាំងបើសិនណាជាតថាគតបានអនុញ្ញាតកឋិនថារកិច្ចដល់ភិក្ខុនៅក្នុងសាសនានឹងហើយសំតែភិក្ខុទាំង30រូបមិនសមនឹងមានការលំបាកយ៉ាងនេះទេការធ្វើដំណើរអង្គទ្រង់ពិចារណាចឹងហើយបានព្រះអង្គក៏ទ្រង់អនុញ្ញាតកឋិននឹងចំពោះភិក្ខុ30រូបនោះឯងដោយមានព្រះបាលីពោលថាអនុជានាមភិក្ខវេវសង្បុទ្ធានំភិក្ខុនំកឋិនំអដ្ឋរិតុងធម្មនាលភិក្ខុទាំងឡាយតថាគតនឹងអនុញ្ញាតកឋិនថារកិច្ចនឹងដល់ភិក្ខុទាំងឡាយណាដែលបានចាំវស្សា3ខែរួចហើយហ្នឹងនឹងអនុញ្ញាតគឺពុទ្ធអនុញ្ញាតដែរគឺព្រះសម្មាសម្ពុទ្ធព្រះអង្គអនុញ្ញាតកឋិននឹងដោយផ្ទាល់ព្រះអង្គចំពោះភិក្ខុទាំង30រូបដោយសារភិក្ខុ30រូបនឹងធ្វើដំណើរមានត្រៃជីវរទៅទឹកជោគអស់លលីងហ្នឹងហេតុហ្នឹងហើយត្រង់អនុញ្ញាតនៅវត្តចេតពុនសុគន្ធកុដិស្រីមហាវិហារនឹងសូមឲ្យយមញាតនឹងចាំពុបហេតុនៃកឋិនបើអញ្ចឹងទៅយើងទាំងអស់គ្នាទាំងព្រះសង្ឃទាំងបព្វជិតគួរតែដឹងគុណភិក្ខុ30រូបហ្នឹងមែនទេញោមណាបើកុំតែភិក្ខុ30រូបនោះមានស្បឹងជាពណ៌ទៅទឹកជោគសកអស់ក៏មិនកើតមានបុណ្យកឋិនហ្នឹងទេអត់ទេភិក្ខុ30រូបបានមានព្រះសម្មាសម្ពុទ្ធអនុញ្ញាតបុណ្យកឋិនហ្នឹងកើតមានមកឲ្យយើងទាំងអស់គ្នាព្រះសង្ឃក៏បានទទួលក្រាលក្រមកឋិនញោមញាតក៏បានធ្វើបុណ្យកឋិនហ្នឹងបុព្វហេតុដើមចប់ប៉ុណ្ណឹងប៉ុន្តែបុណ្យកឋិនមិនទាន់ចប់តែចាប់តែបុព្វហេតុញោមឮតែចប់តែអស់ហើយនៅឡើយបន្តិចទៀតឥឡូវនិយាយពីកឋិនបុណ្យកឋិនពាក្យថាកឋិនហ្នឹងជាភាសាបាលីពោលជាបាលី3ម៉ាត់ថាកឋិនៈដល់ខ្មែរយកបាលីមកប្រើជាខ្មែរនៅតែ2ម៉ាត់ទេយើងយកណូមកប្រកបនឹងថិវាទៅជាបុណ្យកឋិនហើយបើប្រែពាក្យកឋិននឹងមកជាខ្មែរមានអត្ថន័យស្មុគស្មាញណាស់ព្រោះបុណ្យកឋិននឹងទាក់ទងតែនឹងព្រះសង្ឃទេដែលច្រើនហ្នឹងបងសម្រាប់ញោមញាតិបរិស័ទតិចតួចទេតែធ្វើទេសនានេះចង់សម្ដែងតែវគ្គណាកន្លែងណាដែលទាក់ទងនឹងញោមញាតិរឿងព្រះសង្ឃញោមញាតិមិនបាច់ចាំដឹងទេរឿងរបស់លោកទេដើម្បីឲ្យញោមញាតិងាយស្រួលធ្វើយ៉ាងតែតែពាក្យកឋិនហ្នឹងបើយើងប្រែមកវាជាប់ទាក់ទងដោយនាមធម៌ផងរូបធម៌ផងទាក់ទងក្នុងបរមត្តអភិធម្មណោះបើយកមកសំដែងញោមញាតិក៏មិនសូវជានឹងយល់ដឹងបានហើយក៏មិនសូវមានប្រយោជន៍ផងសម្រាប់ញោមបើអញ្ចឹងសំដែងពីពាក្យថាកឋិននិងបុណ្យកឋិនណាទាញបំព្រួញញោមញាតិងាយយល់អូពាក្យថាកឋិនបុណ្យកឋិននេះបានន័យថាបុណ្យដែលញោមញាតិនឹងប្រគេនចីវរដល់ព្រះភិក្ខុសង្ឃឲ្យលោកយកទៅធ្វើកឋិនមានន័យថាអញ្ចឹងពីបុណ្យកឋិននឹងជាបុណ្យកាលទានបុណ្យមានកាលមានវេលាកំណត់ច្បាស់លាស់ក្នុងមួយឆ្នាំ365ថ្ងៃ ពេលដែលត្រូវធ្វើកឋិនមាន29ថ្ងៃទេគឺចាប់ពីថ្ងៃ1រោចខែអាសត់ទៅទល់នឹងពេញបារមីខែកដិ15កើតខែកដិ29ថ្ងៃថ្ងៃដទៃពី29ថ្ងៃហ្នឹងមិនមែនជាពេលវេលាដែលញោមញាតត្រូវធ្វើបុណ្យកឋិនទេខុសពី29ថ្ងៃហ្នឹងញោមញាតជ្រះថ្លាចង់ធ្វើបុណ្យកឋិនធ្វើម៉េចក៏វាមិនបានទទួលអានិសង្សជាបុណ្យកឋិនដែរអត់បានទេពីព្រោះវាខុសកាលខុសវេលាវាប្លែកនឹងបុណ្យដទៃនានាទៀតហ្នឹងជាសាធារណៈបុណ្យសាធារណៈទានញោមញាតជ្រះថ្លាធ្វើថ្ងៃណាក៏បានអត់មានទោសទេរាបុណ្យកឋិនទានហ្នឹងមានតែ29ថ្ងៃប្រហែលដែលត្រូវធ្វើបងនឹងសូមឲ្យញោមញាតជ្រាបអញ្ចឹងឥឡូវអាត្មាសម្ដែងពីបុណ្យកឋិនទានពីពុទ្ធសម័យហើយនឹងកឋិនរបស់ញោមនេះធៀបប្រៀបដល់ឲ្យញោមធៀបប្រៀបតើដូចគ្នាឬខុសគ្នាកឋិនពីសម័យដែលពុទ្ធគង់នៅជារឿងអតីតដែលកន្លងផុតហើយញោមញាតអត់ឃើញទេអត់ដឹងទេមិនដឹងយ៉ាងម៉េចទេបើឡូវលើករឿងដែលកន្លងផុតហើយហ្នឹងមកលាតត្រដាងជូនញោមញាតឲ្យដឹងកឋិនសម័យពុទ្ធគេធ្វើយ៉ាងម៉េចថាកឋិនសម័យពុទ្ធអត់ដូចកឋិនញោមញាតទេគ្មានសូត្រមន្តគ្មានទេសនាគ្មានប្រគិនចង្ហាន់អីទេហើយក៏មិនមែនមកជាស្បង់ជាចីវរតែមកជាសម្ពុតសពសត្វទាំងអស់ញោមញាតណាជ្រះថ្លាធ្វើបុណ្យកឋិនក៏ប្រកោកប្រកាសប្រាប់ទៅបងប្អូនសន្តានព្រៀងលៀនទៅថានឹងជ្រះថ្លាធ្វើបុណ្យកឋិននឹមសម្ពុតកឋិនទៅប្រគេនចំពោះព្រះសង្ឃគង់នៅវត្តណាមួយទៅដើម្បីលោកធ្វើកឋិនដល់ញោមញាតបានទទួលព័ត៌មានសេចក្តីប្រកោកប្រកាសហើយក៏ជ្រះថ្លាយកសម្ពុតមកសម្ពុតតុងផាប់តុងកៃតុងដុំយកមកចូលក្នុងបុណ្យកឋិនហ្នឹងរួចហើយក៏សន្មត់ពេលវេលាគ្នាថ្ងៃណានឹងនាំទៅប្រគេនដល់ជំនុំសង្ឃក្នុងទីណាដែលយើងត្រូវទៅនោះសន្មត់ទៅតាមមកវេលាគេនាំគ្នារែកនាំគ្នាជូននាំគ្នាដាក់ទៅដល់វត្តហ្នឹងគេប្រគេនប្រធានសង្ឃចៅអធិការនឹងពិតលោកតែខ្ញុំយើងខ្ញុំរើគ្នានាំសម្ពុតយកមកវិប្រគេនដើម្បីប្រសង់ធ្វើកឋិនជាកឋិនចីវរហ្នឹងគេទូលកាត់តែប្រគល់ទៅប្រគេនទៅលោកទៅប្រគេនជំនុំសង្ឃទៅព្រោះដល់រួចហើយប្រសង់លោកទទួលទៅមួយញោមលោកឲ្យពោសាប់សាទៅការទៅញោមញាតឧទ្ទិសកុសលអីក៏ត្រឡប់មកវិញមកប៉ុណ្ណឹងតែខ្លីទេបងអត់មានដូចញោមសប្តាហ៍ទេកឋិនញោមសប្តាហ៍នេះមកជាចីវរស្រ័យសម្រាប់ជាចីវរស្រ័យតែទោះបីសម្រាប់ជាចីវរក៏ព្រះសម្មាសម្ពុទ្ធអនុញ្ញាតឲ្យភិក្ខុសង្ឃទទួលហើយយកមកក្រាលក្រោមកឋិនដែរមិនចាំតែសម្ពុទ្ធសពហ្នឹងទេមួយកឋិនញោមមានសូត្រមន្តចម្រើនបរិទេសនាប្រគេនភ័ព្វប៉ុន្តែកឋិននេះដូចអត់មានប្រគេនភ័ព្វអីទេឆាន់ធម្មតាក្នុងវត្តឯតង្ហែក៏មិនបានតង្ហែពីព្រឹកទៅម៉ោង1ថ្ងៃរសៀលបានចេញដំណើរទៅបើកុំឲ្យមានបញ្ហាពិបាកដោយអាហារបរិភោគអាហារបាយទឹកនំចំណីហ្នឹងឲ្យស្រេចហើយទៅនាំទៅអត់អំពល់អីទេឬប្រសង់ដែលនៅឯវត្តហ្នឹងក៏មិនអំពល់អីហ្នឹងទទួលរតិយើងទេឲ្យស្រួលមិនឲ្យពិបាកចឹងវាប្លែកគ្នាណាញោមប្លែកពីកឋិនសម័យពុទ្ធថាការដែលប្លែកគ្នានេះគឺបុព្វការីដូនតាយើងទេលោករៀបចំមករំដាប់កម្មវិធីសូត្រមន្តទេសនាប្រគេនភ័ព្វនឹងដើម្បីឲ្យបានបុណ្យរបូកបន្ថែមទៅលើកឋិននោះឲ្យកាន់តែអធិកអធមដុំឧត្តមខ្ពង់ខ្ពស់ដើម្បីឲ្យញោមញាតបានទទួលអានិសង្សបុណ្យនឹងកាន់តែច្រើនផ្នែកនៅក្នុងនឹងទៅទៀតនឹងសូមញោមញាតជ្រាបចា៎ហើយបុណ្យកឋិននេះញោមញាតដែលត្រូវចេះត្រូវដឹងឲ្យប្រកបខ្លួនឯងមិនបាច់សួរអ្នកណាដឹងតាមរយៈធម៌ទេសនាហ្នឹង ថាញោមត្រូវដឹងមានលក្ខណៈពីរដឹងពីរយ៉ាងហ្នឹងទី1ញោមត្រូវប្រព្រឹត្តប្រពកម្មវិធីបុណ្យកឋិនឲ្យត្រូវតាមកាល29ថ្ងៃណាទី2ត្រូវតាំងចិត្តបង្អោនវេប្រគេនចីវរកឋិនចំពោះជំនុំសង្ឃមិនយកទៅប្រគេនបុគ្គលទេញោមយ៉ាច្រឡំបុគ្គលគឺលោកគ្រូចៅអធិការលោកគ្រូសោតឬមន្ត្រីសង្ឃមេគាត់អនុគាត់សតពុបុគ្គលគេឲ្យញោមញាតប្រគេនចំពោះសង្ឃហើយពាក្យថាសង្ឃហ្នឹងក៏ញោមមិនទាន់ដឹងបើអញ្ចឹងត្រូវខូចពេលវេលាបន្តិចទៅទៀតបញ្យល់ពីសង្ឃហ្នឹងបង្រៀនពីសង្ឃនោះឲ្យចេះពាក្យថាសង្ឃហ្នឹងបាលីជាភាសាបាលីដែរបាលីអានថាសង្ឃៈសង្ឃាំងដល់ខ្មែរយកមកប្រើថាសង្ឃព្រះសង្ឃយ៉ាងដល់ប្រែពាក្យសង្ឃហ្នឹងមកជាខ្មែរថាពួកថាវងថាក្រុមបាទញោមញាតខ្មែរយើងឲ្យតែឮពាក្យថាវងថាពួកក្រុមមិនបាច់បបាក់បញ្យល់តែដឹងហើយព្រោះហ្នឹងបានន័យថាមានគ្នាច្រើនហើយគេវេបង្អោនចំពោះសង្ឃវងវិញញោមធ្លាប់តែនិយាយថាប្រសង់អត់ដឹងពាក្យសង្ឃថាម៉េចតែថ្ងៃនេះបាត់ជំរាបឲ្យដឹងហើយសង្ឃប្រែថាវងណាញោមណាថាពួកថាក្រុមពាក្យសង្ឃហ្នឹងគេយកទៅប្រើក្នុងវងទេវតាទេវតាដែលច្រើនគេថាទេវសង្ឃោវងនៃទេវតាឬពពួកនៃទេវតាឬក្រុមនៃទេវតាយ៉ាងចាំបើគេយកទៅប្រើជាមួយមរៈពួកសត្វព្រៃសត្វអីហ្នឹងវងប្រើសវងរមាំងជ្រុះទលាយអីគេថាមិគៈសង្ឃោថាវងនៃមរៈខ្ញុំមិនមានពាក្យសង្ឃហ្នឹងហើយសម្រាប់ញោមអ្នកកាន់ពុទ្ធសាសនាបើយើងនិយាយពាក្យថាសង្ឃតែមួយម៉ាត់ក៏វាមិនទាន់ច្បាស់ឡើយព្រោះសង្ឃប្រែមកថាជាវងពាក្យហ្នឹងវានៅកណ្ដាលនៅឡើយតែអត់ទាន់ដឹងច្បាស់ទៅលើអីទេប៉ុន្តែជាទម្លាប់របស់យើងថាប្រសង់ចេះតែយល់ថាពួកអ្នកបួសទៅតែឲ្យយល់ត្រឹមត្រូវតាមពាក្យសង្ឃនោះវាអត់ត្រូវទេសូមញោមញាតជ្រាបចា៎ព្រោះញោមញាតប្រាក់ដូចញោមញាតយើងកាន់ពុទ្ធសាសនាឲ្យតែឮពាក្យថាកម្មពាក្យកម្មសំដៅទៅលើសេចក្តីអាក្រក់ជួបប្រទះនិងផលអាក្រក់ទុកទោសហើយនេះឲ្យតែឮពាក្យថាកម្មប៉ុន្តែពាក្យថាកម្មនេះភាសាបាលីប្រែជាខ្មែរថាអំពើទេការធ្វើទេបាលីហៅកម្មនឹងសោឲ្យយើងញាតិជ្រាបចេះនឹងពាក្យកម្មណាវិញញោមញាតិឲ្យតែឮតែពាក្យថាកម្មសំដៅទៅលើតែសេចក្តីអាក្រក់ទុកទោសកម្មនៅកណ្ដាលតែយើងនិយាយថាកុសលកម្មបានន័យថាអំពើល្អអកុសលកម្មគឺអំពើអាក្រក់វាច្បាស់ហ្នឹងបានច្បាស់ថាកម្មតែមួយម៉ាត់មិនដឹងទៅលើអីទៅនៅកណ្ដាលប៉ុន្តែទន្លាប់យើងដែរវាបាក់ប៊ីតែឮតែកម្មគិតតែពីរឿងអាក្រក់ហ្នឹងឯងតែទទួលជួបផ្ទះសេចក្តីអាក្រក់ទៅខ្ញុំកម្មអាក្រក់ដល់ហើយតែដល់ជួបសេចក្តីល្អអត់ថាទេខ្ញុំនេះកម្មល្អហើយអត់បាននិយាយយ៉ាងទេរឿងវាខុសតែបើយើងពោលឲ្យត្រូវក្នុងភាសាពុទ្ធសាសនាគួរថាភិក្ខុសង្ឃវងនៃភិក្ខុអានេះវាច្បាស់លើថាវងនៃភិក្ខុអញ្ចឹងគួរញាតិញោមរៀនពោលឲ្យត្រូវថាព្រះភិក្ខុសង្ឃញ៉ែទៅឬភិក្ខុសង្ឃប្រជុំនៃភិក្ខុច្រើននេះក៏ធិនទាននេះគេវេចំពោះជំនុំសង្ឃទេគេធ្វើគេហៅសង្ឃទានគេធ្វើទានចំពោះសង្ឃធ្វើជាលក្ខណៈទី1ត្រូវធ្វើតាមកាលរបស់កឋិនទី2ត្រូវញោមយកទៅវេប្រគេនចំពោះវងនៃភិក្ខុសង្ឃ កាលណាញោមធ្វើត្រូវតាមលក្ខណៈពីរញោមនឹងបានអានិសង្សជាសង្ឃទាននឹងធំធេងក្រៃលែងបងបើញោមធ្វើនឹងបុគ្គលមិនសូវបានទេបនបានទេបើតិចតួចហើយពុទ្ធសាសនាហ្នឹងព្រះសម្មាសម្ពុទ្ធលោកសំដែងទូលមានឲ្យយើងមើលទៅមិននិយមទេបុគ្គលនិយមតែពូវងព្រោះកិច្ចការនៅក្នុងពុទ្ធសាសនាធ្វើអីជាបុគ្គលអត់បានទេពិធីសង្ឃកម្មហ្នឹងត្រូវធ្វើជាពួកក្រុមពួកវងនឹងសូមឲ្យយើងញាតិយល់ចឹងដូចក្នុងពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធលោករៀបវងព្រះសង្ឃមាន5វងវងទី1មានភិក្ខុ4អង្គ4រូបគេចតុវៈសង្ឃវងទី2មានភិក្ខុ5រូបគេបញ្ចវៈសង្ឃវងទី3មានភិក្ខុ10រូបគេទសវៈសង្ឃវងទី4មានភិក្ខុ20រូបគេហៅវិសតិវៈសង្ឃវងទី5មានភិក្ខុចាប់ពី21ឡើងដល់រាប់រយរាប់ពាន់គេហៅអតិរេកវិសតិវៈសង្ឃលោករៀបឲ្យមាន5វងនេះសម្រាប់ធ្វើកិច្ចការនៅក្នុងពុទ្ធសាសនាធ្វើអីជាបុគ្គលអត់បានទេដោយកឋិនរបស់ញោមនេះយកទៅវេរបស់យើងយកទៅវេនេះតែលប្រសង់វងប្រសង់5អង្គចាប់ពី5អង្គទៅបានធ្វើបានមិនត្រឹមតែ4អង្គអត់ធ្វើកឋិននឹងបានដែលលោកទទួលយកប្រសង់ទទួលយកពីយើងទៅហ្នឹងនឹងសូមឲ្យជ្រាបចា៎តែនឹងអាត្មាចេះតែបញ្យល់ញោមញាតិពុទ្ធបរិស័ទថាពុទ្ធសាសនាយើងនេះជាសាសនាប្រជាធិបតេយ្យប៉ុន្តែពុទ្ធសាសនាភាសាពុទ្ធសាសនាគេមិនថាប្រជាធិបតេយ្យទេគេថាសង្ឃាធិបតេយ្យយកវងភិក្ខុសង្ឃនឹងជាធំធ្វើកិច្ចការងារអីសម្រាប់ឲ្យសង្ឃសម្រាប់អ្នកពិភពលោកគេយកច្បាប់ពុទ្ធសាសនាទៅសង្ឃាធិបតេយ្យទៅប្រើគ្រប់គ្រងប្រទេសជាតិរបស់គេដូចជាព្រះរាជាណាចក្រកម្ពុជាយើងបច្ចុប្បន្ននឹងកំពុងតែប្រើលទ្ធិប្រជាធិបតេយ្យគ្រប់គ្រងប្រទេសជាតិហ្នឹងគេហៅប្រជាធិបតេយ្យគឺប្រជាពលរដ្ឋនឹងអ្នកសម្រេចហើយញោមយកទៅបោះឆ្នោតរើសអ្នកតំណាងរាស្ត្រអ្នកតំណាងរាស្ត្រនេះជាមនុស្សដែលញោមលើកទេណាញោមឲ្យធ្វើទេណាតំណាងរបស់យើងហ្នឹងអញ្ចឹងប្រជាពលរដ្ឋតែអ្នកលើកហ្នឹងគេប្រជាធិបតេយ្យញោមទៅបោះឆ្នោតទៅនឹងអាត្មាសូមជម្រាបដឹងសាសនាទាំងអស់នៅលើសកលលោកគ្រប់សាសនាអត់មានទេប្រជាធិបតេយ្យហ្នឹងមានតែអត្តាធិបតេយ្យសាសនាទាំងអស់ស្រេចទៅលើព្រះទាំងអស់ព្រះថាអីគឺអញ្ចឹងម្នាក់ដទៃទៀតអត់ធ្វើបានទេហើយពុទ្ធសាសនាយើងនេះវាល្អមួយទៀតអញនិយាយជ្រុលតិចយូរបន្តិចក៏ត្រឹមស្ដាប់ទៅញោមត្រឹមអង្គុយស្ដាប់បន្តិចទៅពុទ្ធសាសនាយើងល្អមកកន្លែងមួយទៀតសម្រាប់ព្រះពុទ្ធជាបរមគ្រូសាសនាដទៃមិនដែលណាទៅកែព្រះបានទេព្រះមិនដែលដាក់ខ្លួនឲ្យបរិស័ទមើលទោសទេណាញោមណាសម្រាប់ពុទ្ធសាសនាហ្នឹងព្រះសម្មាសម្ពុទ្ធពេលមួយវស្សាមួយហ្នឹងមានសម្ដែងនៅក្នុងបវរណកម្មចាកាលពេលមួយព្រះសម្មាសម្ពុទ្ធទ្រង់ទៅចាំវស្សានៅវត្តរបស់មហាបាសិកាវិសាខាសាងថ្វាយនឹងទ្រង់គង់នៅលើប្រាសាទហ្នឹងដល់វេលាចេញវស្សាបវរណាចេញវស្សាព្រះអង្គប្រកាសចំពោះព្រះសង្ឃសាវកទាំងអស់ដែលនៅក្នុងបវរណាកម្មហ្នឹងដាក់ខ្លួនព្រះអង្គថាសូមឲ្យព្រះសង្ឃទាំងអស់មើលទោសរបស់ព្រះអង្គប្រមាថមើលកំហុសផងបានឃើញបានឮបានរង្គៀសអ្វីដែលព្រះអង្គធ្វើទៅវាខុសវាមិនសមរម្យនឹងឆ្កឹមឆ្កងឲ្យព្រះសង្ឃទូលមានកែព្រះអង្គឲ្យប្រាប់ព្រះអង្គព្រះអង្គនឹងកែល្អណាស់ណាញោមណាលើលោកមានមេសាសនាមួយនឹងឯងដែលដាក់ខ្លួនឲ្យបរិស័ទ ជួយបង្ហាញប្រាប់ទោសកំហុសដែលធ្វើទៅវាខុសឆ្គំឆ្គងហ្នឹង។ ខ្ញុំដឹងតែពេលហ្នឹងពួកប្រសង់ទាំងអស់ស្ងើចសរសើរលន់ព្រះអស់ទៅយីព្រះបរមសាស្តាចុះល្អអីម្លេះ នៅលើលោកមិនដែលមានសាស្តាមេសាសនាណាមកដាក់ខ្លួនឲ្យបរិស័ទទូលមែនទេ ជួយកែទេ មានតែព្រះសម្មាសម្ពុទ្ធជាគ្រូ។ ពួកព្រះអរហន្តលន់ព្រះអស់គ្រប់គ្នា។ ចំណុចមួយហ្នឹងឯងញោម ដែលសាសនាយើងល្អណាស់ ព្រះពុទ្ធយើងលោកមិននៅតែពីលើគេ ត្រួតតែពីលើគេទេណា ខ្លួនឯងមិនដែលខុសអីទេ ដាក់កំហុសឲ្យគេជួយកែទៀត នឹងចំណុចដែលល្អពុទ្ធសាសនា។ បានពុទ្ធសាសនានេះគេថាជាសាសនាលទ្ធិប្រជាធិបតេយ្យចាស់ទុំនៅលើពិភពលោកមុនគេ 2609 ឆ្នាំមកហើយ ល្អណាស់ណាញោមណា។ យើងមកមានភពព្រេងសំណាងដែលបានមកជ្រកក្រោមលុបពុទ្ធសាសនាហ្នឹងល្អ ធ្វើការដោយសង្ឃាធិបតេយ្យ។ អញ្ចឹងបញ្ជាក់ម្ដងទៀតណាញោមញាត ធ្វើកឋិនគឺត្រូវចេះដឹងខ្លួនឯងគ្រប់គ្នា ធ្វើឲ្យត្រូវតាមកាលមួយ បង្អោនចិត្តវេប្រកេនចំពោះជំនុំសង្ឃ ហើយស្អែកនេះទៅវេប្រកេនជំនុំសង្ឃវត្តយាង មិនទៅប្រកេនដល់គ្រូចៅអធិការទេ។ ព្រះសម្មាសម្ពុទ្ធលោកគោរពសង្ឃ គោរពក្នុងសង្ឃដែរញោម។ ខ្ញុំគេទៅដាក់ខ្លួនឲ្យប្រសង់ហ្នឹងកែកំហុសលោក ព្រោះយើងធ្វើបន់នឹងបុគ្គល បន់បានតែវាតិច បើធ្វើចំពោះសង្ឃបានច្រើន។ ពុទ្ធព្រះសម្មាសម្ពុទ្ធមានពេលមួយហ្នឹង មហាបដិបជាកោតមីជាប្រមេតរិឆា ម្ដាយមីងផងម្ដាយអញ្ចឹងផង ជ្រះថ្លានឹងព្រះសម្មាសម្ពុទ្ធ បានសម្ពុតស្អាតល្អ តាមកម្ពីនិយាយថាដាំកបាស់ដាំអីដោយផ្ទាល់ខ្លួនឯង រវិញបោះវាអីទាំងអស់ យកមកត្បាញ យកត្បាញដោយអីយ៉ាងប្រណិត។ សម័យនឹងជ្រះថ្លាថានឹងយកចៃវរនេះទៅថ្វាយចំពោះព្រះសម្មាសម្ពុទ្ធបំណង ព្រោះដល់បានសម្រេចហើយ ក៏នាំចៃវរនោះទៅថ្វាយព្រះសម្មាសម្ពុទ្ធ។ ព្រះអង្គគង់ចេះដើមអាទៅមានព្រះអរហន្តគង់500បន្តទៅចឹង ដល់អញ្ចឹងមហាបដិបជាកោតមីក៏បង្អោនលើកចៃវរនឹងថ្វាយទៅព្រះសម្មាសម្ពុទ្ធ តែព្រះអង្គទ្រង់សង្គ្រោះថាដល់ថាគាត់នេះជាបុគ្គល ប្រពន្ធនឹងជាបុគ្គលទេ។ អញ្ចឹងព្រះអង្គចង់ឲ្យប្រមេដេឆានឹងគោរពក្នុងសង្ឃ ធ្វើទានក្នុងសង្ឃ កុំឲ្យធ្វើក្នុងបុគ្គល ធ្វើក្នុងសង្ឃបានបុណ្យច្រើន។ ដល់អញ្ចឹងលើកចៃវរហ្នឹងប្រគិនទៅព្រះអង្គ បងអត់ទទួលទេ អង្គមិនទទួល ព្រះអង្គលើកបើជើងអល់ទៅខាងណា ជើងអល់ទៅព្រះសរិបុត្រគង់បន្ទាប់។ ដល់អញ្ចឹងនាងអន់ចិត្តដែរ ព្រះអត់និយាយទេ ដល់ព្រះអង្គចង្អុលក៏តាមទៅខ្លាយ បង្អោនទៅប្រគេនព្រះសរិបុត្រ ទៅដល់ព្រះសរិបុត្រលោកអត់ទទួលទេ លោកចង្អុលទៅមុខកលៀនខាងក្រោយបណ្ដើទៀត ដល់ទៅមុខកលៀន មុខលៀនអត់ទទួល ចែតែចង្អុលតតតគ្នាទៅដល់ចុងទី500ណា ភិក្ខុទី500ណា ចុងក្រោយចុងប៉ុចចម្ពោះឈ្មោះព្រះអាចិតភិក្ខុ ជាកូនរបស់ព្រះបាទអាជាសត្រូវណា។ ដល់ទៅដល់អាចិតភិក្ខុលោកនៅក្រោយគេ បែរទៅទៀតមានណាទៀតអត់ លោកក៏ទទួលយកទៅ ទទួលចីវរ ក្រិនអាចិតភិក្ខុទទួលយកចីវរនឹងភ្លាម មហាបដិជាតិអីហូរទឹកភ្នែកលហាមភ្លាម សោកសង្រេងអន់ចិត្ត។ ប៉ុន្តែអាត្មាមិនប្រើពាក្យថាអន់ ឥឡូវថាប្រើថាត្រងល់ចិត្តចឹងណាញោម ថាអន់ចិត្តដូចចិត្តឧធ្លាក់ខ្លាំងវិញ ត្រងល់ចិត្ត ស្រក់ទឹកភ្នែក តូចចិត្ត ថាបើព្រះសម្មាសម្ពុទ្ធនឹងមិនទទួល គូព្រះសរិបុត្រប្រមុខកលៀនព្រះអរហន្តបន្តគួរទទួលទៅចុះ។ នឹងអត់អង្គណាក៏មិនទទួលដែរទៅបានអាចិតភិក្ខុដែលទៅបួសហើយមិនទៅដឹងអីណានឹងនេះអន់ចិត្តតូចចិត្តញោមដែលអញ្ចឹងព្រះសម្មាសម្ពុទ្ធលោកយល់លោកជ្រាបហើយថាសេចក្តីធ្លាក់ទឹកចិត្តហ្នឹងទឹកចិត្តបជាបដិកោតមីពមេរិយាធ្លាក់ទឹកចិត្តឃើញហូរទឹកភ្នែកបើអញ្ចឹងលោកថាតថាគតនឹងញ៉ាំងជួយលើកទឹកចិត្តពមេរិយាដែលធ្លាក់នឹងឲ្យវាឡើងខ្ពស់ឡើងវិញដល់ព្រះអង្គលើកយកបាតព្រះអង្គមកព្រះអង្គអធិដ្ឋានថាសុំឲ្យបាតរបស់ព្រះអង្គនេះឲ្យបាត់ទៅឲ្យបាត់សូន្យទៅវាលើបើហព្រះអង្គដល់លោកអធិដ្ឋានបាតហ្នឹងក៏បាត់ទៅដល់បាត់អង្គប្រកាសថាតើជំនុំសង្ឃទាំងអស់ព្រះអរហន្តសាវកទាំងអស់អង្គណារោបាតព្រះអង្គឃើញមកវិញដល់ព្រះអង្គឲ្យរោចឹងព្រះអង្គលោកអធិដ្ឋានណាទុកអ្នកណាអង្គណាក៏មិនឲ្យរកឃើញដែរអធិដ្ឋាននោះទេថាឲ្យអាចិតភិក្ខុដល់រកឃើញតែអញ្ចឹងទៅព្រះអរហន្តតាំងពីព្រះសិរីបុត្រមុគលានអង្គណាក៏រកមិនឃើញដល់ព្រះអរហន្តគ្រប់អង្គលោករោមឃើញព្រះអាចិតភិក្ខុព្រោះខាងក្រោយនោះឃើញតែអង្គណារោមឃើញបានលោកនឹកឃើញបើអញ្ចឹងអញនៅចុងក្រោយគេរកបានលោកអធិដ្ឋានថាបើអនាគតកាលទៅខាងមុខអាត្មាអញនេះនឹងបានត្រាស់ដឹងជាព្រះពុទ្ធអង្គជាព្រះពុទ្ធមួយព្រះអង្គក្នុងអនាគតកាលសុំឲ្យបាតរបស់ព្រះដ៏មានព្រះភិក្ខមកសន្ធិដ្ឋលើបាតដៃរបស់ព្រះអង្គលោកលើកដោយសារពេលនោះបាតព្រះសម្ប្រកបឡើងលើបាតដៃរបស់លោកចឹងខ្ញុំមានអាណារកគេម្នាក់អរហន្តមានរិទ្ធបរមមិនឃើញដល់អញ្ចឹងទៅព្រះសម្មាសម្ពុទ្ធថានឹងពមេតិឆាហ្នឹងអាចិតភិក្ខុនឹងជាតួអង្គអរិយមេតីណាអនាគតព្រះសិអាដែលត្រាស់នៅក្នុងអនាគតកាលខាងមុខព្រះអង្គប្រាប់ចាបានបដិវិជាគោតមីក៏មានសេចក្តីរីករាយបៃតិសោមមនុស្សកើតឡើងឲ្យជូតទឹកភ្នែកឲ្យឈប់ហូរទឹកភ្នែកអូឈប់ត្រងល់ចិត្តហើយបងសប្បាយរីករាយនឹងអញ្ចឹងព្រះពុទ្ធព្រះអង្គសម្ដែងថាខ្លួនលោកជាបុគ្គលទេលោកគោរពក្នុងសង្ឃតែអាត្មាសម្ដែងខាងដើមទៅលោកពេលថ្ងៃចេញភាសាវណ្ណកលោកប្រកាសដាក់ខ្លួនឲ្យសង្ឃមើលទោសលោកឲ្យមកជួយកែលោកទេនឹងពុទ្ធសាសនាអញ្ចឹងព្រះពុទ្ធអស្ចារ្យណាស់ណាញោមណាមិនដូចព្រះក្នុងសាសនាណាដទៃទេឬសូមឲ្យញោមឲ្យជ្រាបអញ្ចឹងញោមញាធ្វើត្រូវគោរពចំពោះសង្ឃតាំងចិត្តចំពោះសង្ឃទោះបីញោមញាទៅថ្វាយបង្គំភិក្ខុតែមួយរូបមែនក៏បើញោមញាត្រូវបង្អោនចិត្តលើកចិត្តដាក់ទៅព្រះសង្ឃកោឲ្យផ្ដោតទៅលើបុគ្គលកុំឲ្យដូចដូនតាលោកថាថ្វាយបង្គំព្រះទៅប៉ះស៊ីម៉ង់ថ្វាយបង្គំលោកសង្ឃទៅប៉ះកូនអ្នកស្រុកអានឹងបុរាណថាហើយតែញោមមិនដឹងថ្វាយទៅប៉ះទៅស៊ីម៉ង់ហើយប៉ុន្តែមើលទៅប្រហែលយូរហើយញោមថ្វាយទៅប៉ះទៅស៊ីម៉ង់ហើយមើលទៅថ្ងៃនេះបង្រៀនញោមថាឲ្យឈប់ថ្វាយគុំទៅប៉ះស៊ីម៉ង់ហើយថ្វាយគុំលោកសង្ឃគុំទៅចំកូនអ្នកស្រុកណាថាថ្វាយគុំព្រះទៅប៉ះស៊ីម៉ង់ម៉េចព្រះពុទ្ធរូបនោះគេធ្វើពីស៊ីម៉ង់ឬគេធ្វើពីថ្មពីឈើអីប៉ុន្តែអ្នកប្រាជ្ញលោកនិយាយទៅពីស៊ីម៉ង់ដែរតាមពិតដូចតែគ្នាកាលណាញោមថ្វាយគុំព្រះពុទ្ធរូបកណ្ដរូបនឹងជារូបបដិមាចក្រិនជាអារម្មណ៍រូបារម្មណ៍ដល់ផ្លូវចិត្តយើងទេឲ្យយើងដឹងមានសតិតែចិត្តយើងលើកឲ្យផុតពីរូបដែលនៅមុខយើងហ្នឹងលើកថ្វាយបង្គំដល់ព្រះអរហន្តសម្មាសម្ពុទ្ធដែលលោកត្រាស់ដឹងនៅកុំឲ្យចិត្តវាជិបជំពាក់នឹងរូបនៅក្នុងមុខហ្នឹងបើសិនណាជិបជំពាក់នៅរូបនឹងមុខនោះប៉ះស៊ីម៉ង់ហើយឬប៉ះឈើហើយបើគេធ្វើពីឈើក៏ប៉ះឈើបើគេធ្វើពីថ្មក៏ប៉ះថ្មហ្នឹងឯងតែបើសម្រាប់អ្នកបួសជាភិក្ខុថ្ ថ្វាយបង្គំបដោតចិត្តទៅលើរូបបដិមាចម្លាក់ហ្នឹងត្រូវអាបត្តិកតនឹងប្រាប់ញោមឲ្យច្បាស់យ៉ាងទេបើញោមអត់ត្រូវអាបត្តិអីទេប៉ុន្តែវាចំស៊ីម៉ង់វាមិនបានទៅចំអង្គពុទ្ធដែលត្រាស់ដឹងណាអាចថ្វាយអង្គមលោកសង្ឃទៅប៉ះកូនអ្នកស្រកមិនថ្វាយអង្គមបដិគុណចៅអធិការថ្វាយអង្គមដេគុណគ្រូសោតថ្វាយអង្គមព្រះមេគន់អនុគន់អតាហ្នឹងបុគ្គលអាហ្នឹងប៉ះកូនអ្នកស្រុកហើយបងបើញោមថ្វាយអង្គមលោកជាបុគ្គលលោកក្មួយលោកកូនលោកគ្រូមែនប៉ុន្តែពេលដែលគោរពត្រូវលើកចិត្តឲ្យផុតទៅថ្វាយបង្គំចំពោះព្រះសង្ឃអាហ្នឹងបានប៉ះព្រះសង្ឃតែថ្វាយអង្គមលោកគ្រូលោកក្មួយលោកកូនឯប៉ះកូនអ្នកស្រុកហើយអាហ្នឹងត្រូវញោមចេះដឹងរៀនកែសម្រួលឲ្យត្រឹមត្រូវទៅតាមពុទ្ធសាសនាពាក្យទូលមានព្រាមដៅរបស់ពុទ្ធណាបាទតែញោមណាមកអញ្ចឹងម៉ោង5លើសហើយមើលចង់និយាយអីបន្តិចទៀតបាទនិយាយបន្តិចទៀតចាឥឡូវការសំដែងពីកឋិននឹងនៅច្រើនណាស់បើយល់តាមពេលវេលាបុណ្យដតីនេះទៀតអាត្មាសំដែងខាងដើមតែប្រសង់មិនអាចធ្វើមេបុណ្យបានទេតែបុណ្យកឋិននេះធ្វើមេបុណ្យបានតែបានយកទៅដាក់វត្តគេនិយាយម្ដងទៀតភ្ជន់ឲ្យច្បាស់ពីបុណ្យដតីនេះបានបុណ្យតែអ្នកសម័យទានអ្នកម្ចាស់បុណ្យទេបដិគាកៈប្រសង់អ្នកទៅទទួលទានអត់បានបុណ្យទេបានតែបច្ច័យ4នឹងយកមកប្រើប្រាស់ក៏សម្រាប់ញ៉ាំងអត្តភាពជីវិតឲ្យរស់នៅបានតែបុណ្យកឋិននេះបានបុណ្យទាំងញោមអ្នកម្ចាស់ដើមបុណ្យក៏បានប្រសង់បដិគាកៈក៏បានដែរញោមមើលប្លែកបុណ្យណាដទៃទាំងអស់អ្នកម្ចាស់ទានញោមញាតក៏បានប្រសង់ក៏លោកបានអានិសង្សដែរតែសំដែងដល់អានិសង្សចិត្តចប់ហើយណាញោមបន្តិចទៀតចប់5នាទីទៀតចប់សម្រាប់អានិសង្សរបស់ព្រះសង្ឃដែលបានអនុមោទនាក្រាលក្រងកឋិនបាន5យ៉ាងទី1អនាមន្តាចារោកាលណាបានអនុមោទនាក្រាលក្រងកឋិនហើយលោកចង់និមន្តទៅកាន់ទីណាมันពិបាកលាភិក្ខុផងគ្នាទេចង់ក៏ទៅมันមានអាបត្តិទោសអីទេទី2អសមាទានចារោបានក្រាលក្រងអនុមោទនាកឋិនហើយលោកនិមន្តទៅសឹងឯណាតាមស្រុកតាមភូមិឯណាមិនចាំពិបាកយកចីវរទៅ3ទេទៅតែស្បង់មួយចីវរមួយបានទុកសង្ឃក្តីទុកឯនៅក្នុងវត្តក្នុងកត់បានបើមិនបានអនុមោទនាកឋិនត្រូវយកទៅទាំង3ដូចភិក្ខុ30រូបនឹងឯស្ពាយទៅសំពេញសំពងមកហើយអានិសង្សទី3គណៈភោជនៈនិងបរាមបរៈភោជនៈអាចទទួលគណៈភោជនៈឆាន់បានបរាមបរៈភោជនៈឆាន់បានឬញោមញាតនិមន្តទៅឆាន់ពោលពាចាបញ្ចេញឈ្មោះផើតហ្នឹងថាលោកម្ចាស់ហើយស្អែកនេះមន្តលោកម្ចាស់ទៅឆាន់នំបញ្ចុកឆាន់គុយទាវស្លការីផ្ទះខ្ញុំណានេះឲ្យចេញឈ្មោះផើតអានឹងទទួលទៅឆាន់អត់បានទេបើមិនបានអនុមោទនាក្រាលក្រងកឋិននោះក្រិនតែញោមថាលោកម្ចាស់ស្អែកឯនិមន្តទៅទទួលផើតឯផ្ទះខ្ញុំកណាប៉ុណ្ណឹងបានហើយលោកទៅឆាន់បានមិនត្រូវអាបត្តិអីទេបើទទួលក្រាលក្រងកឋិននេះញោមចេញឈ្មោះផើតបានថាស្អែកនិមន្តទៅឆាន់បាញ់ឆាវបាញ់ហើយផ្ទះខ្ញុំណាលោកទៅឆាន់អត់ត្រូវអាបត្តិអីទេទី4យាវតថចៃវរាំងអាចទុកចៃវរដែលវាច្រើនហួសពីប្រើកៅអតិរេចៃវរឲ្យកន្លង10ថ្ងៃឡើងទៅអត់ត្រូវអាបត្តិអីទេមិនបានពន្ធុអធិដ្ឋានអត់ត្រូវអាបត្តិអីទេបើមិនបានអនុមោទនាការក្រងកឋិននេះទុកចៃវរដែលវាច្រើនហួសលើឲ្យកន្លង10ថ្ងៃទៅមិនបានពន្ធុអធិដ្ឋានត្រូវអាបត្តិអូនេះអានិសង្សទី5យោតថចៃវរុបាតោសោនិសង្ឃបវិសតិកាលណាបើអនុមោទនាក្រាលក្រងកឋិនរួចហើយខាងក្រោយមកមានញោមញាតនឹមចៃវរអីទៅប្រគេនព្រះសង្ឃឬនឹមវត្ថុប្រគេននៅក្នុងវត្តអាចបានទទួលមួយភាគមួយចំណែកដែរអានេះអានិសង្ស5 របស់ព្រះសង្ឃសម្រាប់ញោមញាតវិញ5ទី1គឺសុរូបតាកើតជាអនាគតទៅមានរូបល្អស្អាតទាំងប្រុសទាំងស្រីអ្នកដែលបានធ្វើកឋិនណាទី2សុសន្តានាមានសន្តានត្រង់ទ្រាយរូបរាងវាស្អាតពោវាមិនទឿវាមិនទៀបកពេងកប៉ោងកលេញកលាញ់ទេមើលទៅមានរូវស្អាតល្អដូចជាពួកទេវតាឬដូចស្រីអប្សរអញ្ចឹងទី3សវណ្ណតាកើតជាអនាគតទៅមានពណ៌សម្បុរភ្លឺល្អល្អស្បែកនឹងមានភ្លឺសម្បុរខ្លាល្អគេហៅល្អលំអធម្មជាតិมันពិបាកទៅរកគ្រឿងអីមកលាបមកលូនអីទេញោមបាទគឺល្អធម្មជាតិសប្តាហ៍ថ្ងៃនេះយើងនៅតែប្រើគ្រឿងលាបលូនទេណាញោមណាជួយបន្ថែមឲ្យល្អតែប៉ុន្តែលោកសំដែងអសង្កឋិនដល់បានធ្វើកឋិនទៅកើតឡើងគឺល្អធម្មជាតិតែមកអញ្ចឹងអានិសង្ឃទី4តិខបញ្ញាវិសារតោកើតជាអនាគតទៅមានបញ្ញាខ្លាំងក្លាមុះមុតគេមានបញ្ញាជាសម្បត្តិផ្ទាល់ខ្លួននឹងបញ្ញាជាទ្រព្យប្រសើរសម្រាប់មនុស្សនៅលើពិភពលោកតែមានបញ្ញាហើយរស់នៅជាមនុស្សក៏បានសេចក្តីសោកប្រាថ្នាទៅឋានសួគ៌ក៏បានប្រាថ្នាទៅនិព្វានក៏បានទាំងអស់ដោយសារបញ្ញាអានឹងចឹងរៀនសូត្រអីក៏ឆាប់ចេះឆាប់ចាំឆាប់យល់នឹងបញ្ញាជារតនសម្បត្តិមួយដ៏ប្រសើរសម្រាប់ជីវិតមនុស្សនៅអានិសង្សទី4ឬអានិសង្សទី5ចក្រវត្តរាជាថាអនាគតទៅនឹងកើតជាស្ដេចចក្រព្រតាទិរាជក្នុងជាតិណាមួយហ្នឹងបើស្ដេចចក្រពត្តិហ្នឹងមិនងាយទេណាញោមព្រោះมันអាចកើតបានច្រើនមកពេលមានតែមួយបើចឹងអាត្មាថាទោះបីជាមិនចាំទៅកើតស្ដេចចក្រពត្តិក៏ដោយអាចទៅកើតសេដ្ឋីកហបតីនៅនេះលោកីបច្ចុប្បន្នជាអ្នកមានទ្រព្យសម្បត្តិច្រើនក៏បានសុខសប្បាយហើយក្នុងជីវិតក្នុងព្រោះព្រះសម្មាសម្ពុទ្ធសម្ដែងថាសេចក្តីសុខរបស់មនុស្សនឹងកើតពីទ្រព្យសម្បត្តិហ្នឹងឯងតែមានទ្រព្យសម្បត្តិសេចក្តីសុខកើតមានហើយតែប៉ុណ្ណឹងក៏បានហ្នឹងប៉ុណ្ណឹងហើយញោមបើរួចមួយទៀតនោះថាកាលណាញោមញាតសាងបារមីនឹងបានទុំបញ្ញាចាស់ខ្លាហើយញោមប្រាថ្នាចេញចាក់ទុកទៅកាន់ព្រះនិព្វានហ្នឹងអំណាចបារមីបញ្ញានឹងនឹងជួយរុញច្រានញោមឲ្យទៅកើតក្នុងពេលដែលព្រះសម្មាសម្ពុទ្ធអង្គណាដែលលោកត្រាស់ដឹងខាងមុខហ្នឹងវិភតកម្មយើងនឹងមាន5អង្គត្រាស់ដឹង4អង្គហើយផុតហើយនៅមួយអង្គទៀតគឺព្រះសេអាបើញោមបានធ្វើបុណ្យកឋិននឹងបានច្រើនបរិសាងបុណ្យដទៃទីបានច្រើនទៅបារមីទុំបញ្ញាចាក្លាដល់កាលណាព្រះសេអាមិត្រីត្រាស់ដឹងឡើងនឹងអាចទៅកើតទិនពេលដែលព្រះអង្គត្រាស់ដឹងហ្នឹងហើយទៅកើតក្នុងពេលដែលព្រះអង្គត្រាស់ដឹងញោមញាតមានសទ្ធាជ្រះថ្លាចង់បួសក្នុងសំណាក់របស់ព្រះអង្គហ្នឹងមិនចាំពិបាករោស្បង់ជ័យវរោបានកោសក់ដោយកំបិតអត់មានទេគ្រាន់តែជ្រះថ្លាទៅទូលព្រះសម្មាសម្ពុទ្ធបពិតព្រះដ៏មានពភាខ្ញុំព្រះអង្គមានសទ្ធាជ្រះថ្លាក្នុងការបព្វជិឧបសម្បទាជាភិក្ខុក្នុងសាសនារបស់ព្រះអង្គនេះទូលព្រះអង្គតែប៉ុណ្ណឹងឯងព្រះអង្គពំពោះដោយអេហិភិក្ខុក៏មានពុទ្ធិកាថាអេហិភិក្ខុថាអ្នកចូលជាភិក្ខុចូលកើតជាភិក្ខុទេតែប៉ុណ្ណឹងស្រាប់តែមានស្បង់ចីវរកើតឡើងឯងជាទឹកហើយសក់ក្បាលនេះរួញទៅឲ្យពិបាកកទេបួសពេលហ្នឹងជាបួសហ្នឹងអត់មានត្រឡប់ទៅក្រោយវិញទេអត់មានលាសិក្ខាបទទៅក្រោយវិញទេគឺចប់ត្រឹមប៉ុណ្ណឹងអ្វីដែលញោមញាតប្រាថ្នាចង់បាននិព្វានគឺដល់ត្រើយដល់ទិសដៅត្រឹមប៉ុណ្ណឹងឯងអាចញ៉ាំងមគ្គផលឲ្យសម្រេចបានកំចាត់កិលេសបានសម្រេចព្រះនិព្វានក្នុងពេលនោះតែម្ដងអានឹងទិសដៅរបស់ញោមញាតដែល ចង់ចេញចាកសង្សារទុក្ខនេះទៅកាន់ព្រះនិព្វានដល់ទីបញ្ចប់ហើយនឹងនិយាយពីអានិសង្សហ្នឹងសំដែងប៉ុណ្ណឹងចាញោមសុំញោមចប់ហើយបងចឹងធ្វើទេសនាដែលអាត្មាភាពសំដែងក្នុងកម្មវិធីបុណ្យកឋិនសាមគ្គីរបស់ញោមញាតិគ្រប់គ្នាទាំងអស់ដែលអាត្មាជាអ្នកបានផ្ដួចផ្ដើមកឋិនពាវនាវប្រកោកប្រកាសអូយប្រកោកប្រកាសញោមញាតិសម្បើមហើយឲ្យមកចូលបុណ្យកឋិននេះអាត្មាមិនដែលរែងគេណាណាផងផងបើដល់បុណ្យកឋិននេះក៏រែងឲ្យចេញមុខឃោសនាចេញមកឃោសនាដោយសារតែទេនាំយកទៅប្រគេនវត្តគេដទៃទៀតតែបើសិនវត្តឯងក៏មិនហ៊ានអាត្មាមិនដែលរែងគេឲ្យញោមញាតិណាផងបើដល់បុណ្យកឋិននេះចេញមុខឃោសនាទៅយកទេធម្មទេសនាក្នុងឱកាសនេះក៏សន្មត់តែចាប់ដោយសង្ខេបតែប៉ុណ្ណេះឯងអេវ៉ាំង។